សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយលោកគ្រូសាជាថ្មីម្ដងទៀតនៅមុខវិជ្ជារូបវិទ្យាថ្នាក់ទី12ចំពោះទី3អគ្គិសនីនិងម៉ាញ៉េទិកមេរៀនទី2 Induction Electromagnetic ភាគទី3វត្ថុបំណងនៃមេរៀនថ្ងៃនេះគឺចង់ឲ្យបងស្គាល់ចលនានៃម៉ូទ័រឲ្យបានច្បាស់លាស់ស្គាល់ចរន្តភូកូលឲ្យបានច្បាស់លាស់ផងដែរអញ្ចឹងយើងចូលដល់ចំណុចលេខ4គឺចលនាហើយនិងម៉ូទ័រទី1តូចគឺចលនាតើចលនាមានន័យថាយ៉ាងម៉េចចលនាគឺជាឧបករណ៍បំលែងថាមពលមេកានិកទៅជាថាមពលអគ្គិសនីរូបខាងក្រោមនេះគឺជាការបំលែងថាមពលមេកានិកទៅជាថាមពលអគ្គិសនីតើវាមានគោលការណ៍ដំណើរការយ៉ាងដូចម្តេចគឺយើងមានមេដែកនៅក្នុងឌីណាម៉ូគឺត្រូវតែមានមេដែកនេះគឺសម្រាប់បង្កើតដែនម៉ាញ៉េទិកឯកសណ្ឋាននៅចន្លោះកណ្ដាលនេះហើយយើងមានស៊ុមនៃខ្សែចម្លងហ្នឹងគឺគេរុំបានរាប់រយរាប់ពាន់ស្ពាហើយនៅត្រង់ចុងទាំងពីរនៃស៊ុមនេះគឺគេបានតភ្ជាប់ទៅនឹងកងស្ពាន់សម្រាប់ចម្លងអគ្គិសនីចេញមកខាងក្រៅកាលណាស៊ុមនឹងវិលគឺបានន័យថាយើងបានផ្ដល់ថាមពលមេកានិកឲ្យទៅចលនាគឺបង្កើតទៅជាកម្លាំងអគ្គិសនីចលករគ្មានទីបញ្ចប់រូបមួយនេះវិញគឺលោកគ្រូមានមេដែកដើម្បីបង្កើតបានដែនម៉ាញ៉េទិកឯកសណ្ឋានហើយនៅចុងសងខាងនៃខ្សែចម្លងរបស់យើងនេះឬក៏បូប៊ីននេះគឺលោកគ្រូបានតភ្ជាប់ទៅនឹងកងស្ពាន់សម្រាប់ចម្លងអគ្គិសនីចូលមកក្នុងស៊ីគ្វីរបស់យើងនេះដែនម៉ាញ៉េទិក B គុំជាមួយនឹងខ្សែកែងរបស់ផ្ទៃរស៊ុមនេះបានមុំតេតាយើងចាំបាច់ត្រូវតែផ្ដល់ល្បឿនមុំអូមេហ្គាដើម្បីផ្ដល់ថាមពលមេកានិកឲ្យមកចលនាព្រោះថាបើសិនជាបូប៊ីននេះមិនវិលទេអញ្ចឹងវាគ្មានថាមពលអគ្គិសនីអ្វីកើតឡើងដែរចាំបាច់ត្រូវតែឲ្យបូប៊ីននេះវិលការឲ្យបូប៊ីននេះវិលគឺមានន័យថាយើងផ្ដល់ថាមពលមេកានិកបូប៊ីននេះគឺទទួលថាមពលមេកានិកហើយវាកើតទៅជាថាមពលអគ្គិសនីគោលការណ៍នេះគឺយើងហៅថាឌីណាម៉ូយើងប្រទះឃើញវានៅក្នុងរថយន្តក៏មាននៅក្នុងយន្តហោះក៏មាននៅតាមម៉ាស៊ីនភ្លើងរោងការរោងបុណ្យដែលបងប្អូនធ្លាប់ឃើញនោះក៏មានដែរជាបន្តទៅទៀតនេះយើងនឹងបកស្រាយរកកម្លាំងអគ្គិសនីចលករអាណវិកណៈដែលផ្ដល់ដោយចលនាដំបូងឡើយយើងមានផ្លូចម៉ាញ៉េទិករូបមន្តរបស់វាគឺ phi ស្មើនឹង NBR គូតេតាប៉ុន្តែតេតារបស់យើងគឺស្មើនឹងអូមេហ្គាទេអញ្ចឹងយើងបានតេតាគឺស្មើជាមួយនឹង NBR គូអូមេហ្គាទេហើយតាមច្បាប់ Faraday ស្មើនឹងដក derivative នៃ phi ធៀបជាមួយនឹង t អញ្ចឹងយើងចំនួន phi ចូលទៅក្នុងកន្សោម derivative របស់យើងមកយើងទទួលបាន NBR អូមេហ្គា sin អូមេហ្គាទេឬក៏ស្មើនឹង m sin អូមេហ្គាទេដោយសារថា m របស់យើងនេះគឺវាស្មើនឹងគេតាំងវាស្មើជាមួយនឹង NBR អូមេហ្គាដូច្នេះកន្សំកម្លាំងអគ្គិសនីចលករអាណវិកណៈស្មើនឹង NBR អូមេហ្គា sin អូមេហ្គាទេឬក៏យើងអាចសរសេរបានមួយយ៉ាងទៀតគឺស្មើនឹង m sin អូមេហ្គាទេដោយសារ m របស់យើងគឺស្មើនឹងមេគុណទាំងអស់នេះគុណចូលគ្នាគឺ NBR អូមេហ្គាក្នុងនេះគេបញ្ជាក់ឲ្យយើងឡើងវិញថា m ស្មើនឹង NBR អូមេហ្គាគឺអាចមានរូបមន្តគឺអូមេហ្គាស្មើ 2 pi f ឬក៏ 2 pi លើក t ឬក៏ស្មើនឹង 2 pi n នេះយើងហៅថាកម្លាំងអគ្គិសនីចលករអាណវិខណៈຂະຫນາດគិតជាវ៉ុលm យើងហៅថាកម្លាំងអគ្គិសនីចលករអាណវិអតិបរមាគិតជាវ៉ុល t តម្លៃដែនម៉ាញ៉េទិកឯកសណ្ឋានគិតជាទេស្លា a មកកាត់ស្ពាយຂະຫນາດគិតជាម៉ែត្រការ៉េអូមេហ្គាល្បឿនមុំຂະຫນາດវាគិតជារ៉ាឌយ៉ោងនៅក្នុង1វិនាទី f គឺជាប្រេកង់ຂະຫນາດគិតជា f នេះគឺល្បឿនរង្វិលຂະຫນາດវាគឺគិតជាជុំនៅក្នុង1វិនាទីជាបន្តទៅនេះលោកគ្រូមានលំហាត់គំរូមួយសម្រាប់ឲ្យបងប្អូនធ្វើការអនុវត្តដើម្បីយល់រូបមន្តរបស់យើងបន្ថែមទៅទៀតណាគឺនៅក្នុងនេះគឺបូប៊ីននៃចលនាមួយមានចំនួនស្ពាយ n ស្មើ100ដែលស្ពាយនីមួយៗគឺមានមុខកាត់ a ស្មើនឹង2គុណនឹង10ស្វ័យគុណដក3ម៉ែត្រការ៉េវិលដោយល្បឿននឹងវិល n ស្មើនឹង50ជុំនៅក្នុង1វិនាទីនៅក្នុងដែនម៉ាញ៉េទិកឯកសណ្ឋាន
base ស្មើនឹង 1.5 Tesla គណនាតម្លៃកម្លាំងអគ្គិសនីចលករអាងវីអតិបរមាចឹងយើងមើលទៅដំណោះស្រាយរបស់វារូបមន្តយើងប្រើត្រង់ទេបាទអញ្ចឹងយើងគណនា EM ប្រើតាម EM ស្មើនឹង NBR omega ដោយ N ស្មើនឹង 100 base ស្មើនឹង 1.5 Tesla A ស្មើ2គុណ10ស្មើគុណដល់3ម៉ែត្រការ៉េ omega ស្មើនឹង2 pi n n យើងស្មើ50 pi យើងស្មើ 3.14 យើងគុណជួបគ្នាយើងបាន314រ៉ាត់យ៉ូលនៅក្នុង1វិនាទីដូច្នេះយើងបាន EM ស្មើនឹង 94.2 វ៉ុលដូច្នេះ EM គឺស្មើនឹង 94.2 វ៉ុលតទៅនេះយើងចូលដល់ចំណុចលេខ2គឺ motor គឺជាឧបករណ៍មួយដែលបំលែងថាមពលអគ្គិសនីទៅជាថាមពលមេកានិកដោយបងប្អូនបានស្គាល់ហើយនៅពេលកន្លងមកគឺយើងប្រើកង្ហាមែនទេយើងប្រើកង្ហាយើងត្រូវការដុតភ្លើងហើយយើងចុចទៅបើកង្ហានឹងវិលណាចឹងមានន័យថាវាស៊ីថាមពលអគ្គិសនីហើយវាបំលែងទៅជាថាមពលមេកានិកកាលណាកង្ហានឹងវិលបានន័យថាវាកើតជាថាមពលមេកានិកហើយដូចគ្នាទៀតដែរដូចជា motor សម្រាប់គេស្វានថ្មស្វានបេតុងស្វានដែកអីផ្សេងគឺសុទ្ធតែស៊ីថាមពលអគ្គិសនីហើយបំលែងទៅជាថាមពលមេកានិកដូច្នេះ motor មិនដូចចនិតាទេណាចនិតាគឺវាទទួលថាមពលមេកានិកហើយបំលែងទៅជាថាមពលអគ្គិសនីចំណែក motor គឺវាទទួលថាមពលអគ្គិសនីហើយបំលែងទៅជាថាមពលមេកានិកវិញពីរនេះមានលក្ខណៈផ្ទុយគ្នាយើងមើលរូបនេះមួយគឺថាតើគោលការណ៍ដំណើរការរបស់ motor វាកើតឡើងយ៉ាងម៉េចពេលនេះគឺយើងបញ្ចូលចរន្តអគ្គិសនីមកចរន្តអគ្គិសនីមកឆ្លងកាត់ចូលទៅក្នុងស៊ុមនេះដែលស៊ុំនេះគឺស្ថិតនៅក្នុងដែនម៉ាញេទិកបាទសិនជាយើងមើលតាមជ្រុងមួយនេះគឺចរន្តរត់មកអញ្ចេះចឹងវារងកម្លាំងអេឡិចត្រូម៉ាញេទិកទាញមកខាងលើហើយជ្រុងមួយនេះវិញទៀតគឺចរន្តមកតាមទិសដៅអញ្ចេះចឹងវារងកម្លាំងអេឡិចត្រូម៉ាញេទិកទាញចូលទៅខាងក្រោមចឹងមួយទាញទៅលើមួយទាញទៅក្រោមចឹងជាហៅធ្វើឲ្យស៊ុំនឹងវិលហើយព្រោះវាបង្កើតបានទៅជាគេហៅថាគូនៃកម្លាំងបង្វិលបាទគូនៃកម្លាំងបង្វិលគឺវាធ្វើឲ្យស៊ុំនឹងបានវិលណាធ្វើឲ្យស៊ុំនឹងបានវិលហើយរូបនេះមួយទៀតគឺកាន់តែច្បាស់ស្រួលមើលបន្តិចគឺយើងមានមេដែកសម្រាប់បង្កើតបានដែនម៉ាញេទិកហើយយើងមានស៊ុំនៃខ្សែចម្លងនេះគឺយើងនឹងធ្វើវាវិលប៉ុន្តែយើងត្រូវការប្រភពអគ្គិសនីយើងយកប្រភពអគ្គិសនីមកដាក់ធ្វើអីដាក់ដើម្បីបាទយើងដាក់ដើម្បីឲ្យមានចរន្តអគ្គិសនីឆ្លងកាត់ស៊ុំនៃខ្សែចម្លងនេះពេលដែលមានចរន្តអគ្គិសនីឆ្លងកាត់មកចឹងចំពោះជ្រុងមួយនេះនៃខ្សែចម្លងគឺវារងកម្លាំងទាញទៅខាងក្រោយហើយជ្រុងមួយនេះគឺវារងកម្លាំងទាញមកខាងមុខចឹងមួយទាញទៅក្រោយមួយទាញមកមុខចឹងជាហេតុធ្វើឲ្យស៊ុំនេះគឺវិលគ្មានទីបញ្ចប់កើតបានទៅជា motor យ៉ាងមានប្រយោជន៍ណាចឹងនេះគឺជាគោលការណ៍ពិសេសរបស់វាតាមរយៈគោលការណ៍តែប៉ុណ្្នឹងទេគឺគេអាចយកមកបង្កើតបានទៅជា motor យ៉ាងមានប្រយោជន៍នៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់យើងដែលយើងមិនអាចខកខានវាបានទេណាបងណាគឺ motor នោះគឺពិតជាមានសារៈសំខាន់ដូចយើងឃើញសពថ្ងៃណាគេប្រើប្រាស់ដូចជា motor សម្រាប់ធ្វើចដាយន្តណាគឺចដាយន្តចដាយោងអីផ្សេងហ្នឹងជាងសុទ្ធតែកើតឡើងដោយសារ motor ទាំងអស់ motor ជាអ្នកអូសទាញទាំងអស់នៅកន្លែងរោងចក្រផ្សេងរោងចក្រស៊ីម៉ង់ណារោងចក្រកាត់ដេរផ្សេងគឺសុទ្ធតែត្រូវការប្រើប្រាស់ motor ទាំងអស់អញ្ចឹងវាពិតជាមានសារៈសំខាន់ណាស់អញ្ចឹងយើងធ្វើការសម្គាល់មួយនៅក្នុងចនិតាគឺគេធ្វើ command ដើម្បីបង្វិល bobin ហើយចនិតាក៏ផ្ដល់ចរន្តអគ្គិសនីចំណែក motor គឺគេប្រើចរន្តអគ្គិសនីដើម្បីបង្វិល bobin ដែលបង្កើតបានទៅជា command វិញគេថា motor និងចនិតាគឺមានលក្ខណៈ reversive ទៅហើយមកវិញមានន័យថាពេលខ្លះគឺយើងយកmotor ទៅធ្វើជាចនិតាក៏បានឬក៏យើងយកចនិតាមកធ្វើជា motor វិញក៏បានដែរអានោះគឺគេចង់និយាយបែបនេះណាជាបន្តទៀតនេះយើងលោកគ្រូមានពិសោធន៍មួយដើម្បីបង្ហាញបងប្អូនថាតើវាពិតជាអាចធ្វើឲ្យស៊ុំនឹងបានវិលបានមែនដែរឬទេដោយការយើងធ្វើពិសោធន៍ដោយរូបខាងក្រោមនេះតទៅនេះយើងចូលដល់ចំណុចលេខ5ធំគឺចរន្តភូកូឬក៏គេហៅថាចរន្ត eddy current ណាបាទតើចរន្តនេះវាកើតឡើងយ៉ាងដូចម្ដេចអញ្ចឹងសូមបងប្អូនទាំងអស់គ្នាតាមដានមើលជាមួយលោកគ្រូណាអញ្ចឹងគឺជាទូទៅចរន្តភូកូនេះវាកើតឡើងនៅក្នុងដុំលោហៈមួយឬក៏គេហៅថាដុំម៉ាស់មួយ
ដុំម៉ាស់មួយនៅពេលដែលយើងធ្វើឲ្យវាមានចលនានៅក្នុងដែនម៉ាញេទិកអញ្ចឹងចង់មិនចង់គឺដុំលោហៈនោះគឺកើតមានចរន្តភូកូលហើយឬក៏មិនអញ្ចឹងទេយើងធ្វើឲ្យដែនម៉ាញេទិកឆ្លងកាត់ដុំលោហៈនោះប្រែប្រួលអញ្ចឹងក៏ធ្វើឲ្យដុំម៉ាស់ហ្នឹងមាននៅចរន្តភូកូលផងដែរហើយចរន្តភូកូលនេះបើសិនជាឌីសនឹងវាមានចលនាគឺវានឹងទប់ឌីសនឹងកុំឲ្យមានចលនាហើយនៅពេលដែលវាទប់ឌីសកុំឲ្យមានចលនាហ្នឹងគឺវាកើតទៅជាកម្ដៅបាទវាកើតទៅជាកម្ដៅនេះហើយដែលធ្វើឲ្យមានការខាត់បងណាអញ្ចឹងហើយបានជាបងអូនប្រើប្រាស់នៅក្នុងឆ្នាំងសាកទូរស័ព្ទដៃយើងឆ្នាំងសាកដែលល្អវាមិនសូវកើតជាកម្ដៅក្ដៅខ្លាំងទេតែបើសិនជាឆ្នាំងសាកដែលមិនសូវល្អវិញគឺកម្ដៅក្ដៅហើយយើងមិនសូវបានផលប្រហែលទេហើយកម្ដៅនោះគឺខាត់បងទៅក្នុងខ្យល់អត់ប្រយោជន៍អញ្ចឹងជាទូទៅគឺដុំលោហៈដែលគេយកមករុំដែលគេយកមកដាក់ធ្វើជា snol របស់បូប៊ីននៅក្នុងឆ្នាំងសាកទូរស័ព្ទដៃយើងហ្នឹងគឺគេត្រូវបានគេជ្រៀបវាជាបន្ទះស្ដើងដើម្បីកាត់បន្ថយនៅកម្រាស់នៃបន្ទះដែកឬក៏ឲ្យដើម្បីឲ្យវាមានខ្យល់ចូលផងដើម្បីឲ្យវាត្រជាក់ល្អកុំឲ្យវាក្តៅបាទអញ្ចឹងចរន្តភូកូលនេះគឺកើតចេញមកពីចរន្តអាំងវីទេចរន្តអាំងវីបងប្អូនធ្លាប់ស្គាល់ហើយវាកើតឡើងកាលណាមានផ្លូវម៉ាញេទិកឆ្លងកាត់ដុំម៉ាស់មួយប្រែប្រួលបាទអញ្ចឹងបើសិនជាយើងមើលទៅចរន្តអាំងវីនេះគឺឬក៏គេហៅថាចរន្តភូកូលនេះគឺវាទប់ចលនារបស់ឌីសកុំឲ្យវិលទៅមុខអញ្ចឹងឧទាហរណ៍ថាឌីសរបស់យើងគឺវិលបែបនេះនៅត្រង់ចំណុចមួយនេះវិចទ័រលបឿនគឺមានទិសដៅមកចេះបាទអញ្ចឹងគឺគេរកឃើញកម្លាំង F នេះគឺកម្លាំងអេឡិចត្រូម៉ាញេទិកវាទាញថាសហ្នឹងត្រឡប់ឬក៏ទាញឌីសហ្នឹងត្រឡប់ទៅក្រោយវិញអញ្ចឹងប្រឆាំងគ្នាអញ្ចឹងបើឌីសវិលទៅមុខកម្លាំងអេឡិចត្រូម៉ាញេទិកទាញទៅក្រោយវិញអញ្ចឹងអ្នកណាអ្នកបង្កើតកម្លាំងអេឡិចត្រូម៉ាញេទិកគឺចរន្តនៅក្នុងនេះចរន្តនេះគឺជាចរន្តភូកូលណាចរន្តហ្នឹងចរន្តភូកូលឬក៏គេហៅថាចរន្តអាំងវីដែលតែងតែកើតមាននៅក្នុងដុំលោហៈមួយនៅពេលដែលផ្លូវម៉ាញេទិកឆ្លងកាត់វាប្រែប្រួលអញ្ចឹងមានន័យថាវាទប់ឌីសកុំឲ្យវិលទៅមុខអញ្ចឹងវាคล้ายទៅជាកម្លាំងចាប់ប្រាំងមួយដ៏ធំគោលការណ៍នេះគឺគេយកទៅបង្កើតបានទៅជាប្រាំងរថយន្តធំឬក៏ប្រាំងតាមទូរថភ្លើងធំព្រោះអានេះវាមានប្រសិទ្ធភាពនៅក្នុងការធ្វើឲ្យរថយន្តឈប់បានល្អនិងរថភ្លើងឈប់បានល្អដែរអញ្ចឹងខ្សែវងនេះគឺជាចរន្តភូកូលណាបងប្អូនទាំងអស់គ្នាខ្សែវងនេះគឺជាចរន្តភូកូលហើយអញ្ចឹងផលនៃចរន្តភូកូលកើតបានអ្វីខ្លះផលនៃចរន្តភូកូលគឺបង្កើតបានទៅជាកម្លាំងអេឡិចត្រូម៉ាញេទិកមួយប្រឆាំងទៅនឹងចលនានឹងវិលរបស់ឌីឬក៏ថាសបាទទប់ថាសមិនឲ្យវិលហាក់បីដូចជាកម្លាំងប្រាំងមួយដ៏ធំកម្លាំងអេឡិចត្រូម៉ាញេទិកនេះត្រូវបានគេយកទៅប្រើប្រាស់នៅក្នុងរថយន្តធំនិងតាមទូរថភ្លើងនីមួយផងដែរអញ្ចឹងផលនៃចរន្តភូកូលគឺចរន្តភូកូលផ្ដល់នៅកម្ដៅតាមផលស្រួលហើយកម្ដៅនេះគឺគេអាចយកវាទៅបង្កើតបានទៅជាចង្ក្រានអគ្គិសនីឬក៏ឡរំលាយដែកយ៉ាងមានប្រសិទ្ធភាពហើយនឹងទំនើបបំផុតអញ្ចឹងសម្ព័ន្ធមុនមើលតាមដានមើលចង្ក្រានអគ្គិសនីបែបនេះណាគឺចង្ក្រាននេះគឺគេអត់ប្រើប្រាស់អីច្រើនទេគឺគេប្រើប្រាស់ចរន្តភូកូលនោះតែម្ដងចង្ក្រានបែបនេះគឺទំនើបណាស់ហើយបងប្អូនអាចឃើញវានៅតាមកន្លែងហូបចុកមួយចំនួនដូចជា Master Suki Soup អីឬក៏កន្លែងអាហារដ្ឋាន buffet អីណាផ្សេងគឺគេប្រើចង្ក្រានបែបនេះអញ្ចឹងគោលការណ៍ដំណើរការនៅខាងក្នុងរបស់វាគឺមិនមានភាពស្មុគស្មាញអីទេគឺនៅខាងក្រោមនេះគេបានដំឡើងជាបូប៊ីនមួយគេបានដំឡើងជាបូប៊ីនណាបូប៊ីនអញ្ចឹងហើយគេបញ្ចូលចរន្តអគ្គិសនីទៅបញ្ចូលចរន្តអគ្គិសនីទៅចរន្តនោះជាចរន្តប្រែប្រួលចឹងជាហេតុធ្វើឲ្យមានដែនម៉ាញេទិកប្រែប្រួលដែរនៅខាងលើហ្នឹងគេដាក់ដុំលោហៈមួយបាទអញ្ចឹងដែនម៉ាញេទិកប្រែប្រួលហ្នឹងគឺឆ្លងកាត់អីគឺឆ្លងកាត់ដុំលោហៈនេះអញ្ចឹងនៅក្នុងដុំលោហៈនេះកើតមាននៅចរន្តអគ្គិសនីអាំងវីហ្នឹងគឺជាចរន្តភូកូលអញ្ចឹងកើតមកហើយចរន្តនឹងឯងវាដុតខ្លួនឯង
ចរន្តហ្នឹងកើតមកដុតលោហៈហ្នឹងដុតឲ្យក្តៅវាអត់មានទៅចម្លងទៅណាមកណារួចទេគឺវានៅវល់នៅទៅហ្នឹងអញ្ចឹងយូរទៅជាហេតុធ្វើឲ្យដុំលោហៈនេះគឺឡើងក្តៅអញ្ចឹងបងប្អូនយកឆ្នាំងស៊ុបឬក៏ឆ្នាំងសម្លអីឬក៏ឆ្នាំងចម្អិនម្ហូបអាហារផ្សេងយកមកដាក់នៅខាងលើដុំលោហៈនេះមកអញ្ចឹងវានឹងធ្វើឲ្យទទួលកម្ដៅអញ្ចឹងធ្វើឲ្យម្ហូបអាហាររបស់យើងអាចចម្អិនបានយ៉ាងងាយស្រួលបាទជាពិសេសទៅទៀតនោះគឺគេយកទៅរំលាយដែកដុំលោហៈផ្សេងមិនថាធំមិនថាតូចប៉ុណ្ណាទេគឺគេបង្កើតជាប៊ូប៊ីនមួយមកហើយគេដាក់ដុំលោហៈហ្នឹងចូលទៅប្រឡោះកណ្ដាលនៃដុំនៃប៊ូប៊ីននេះមកអញ្ចឹងប៊ូប៊ីននេះគឺឆ្លងកាត់ដោយចរន្តអគ្គិសនីប្រែប្រួលអញ្ចឹងធ្វើឲ្យដែនម៉ាញ់ទិកហ្នឹងប្រែប្រួលដែរឆ្លងកាត់ដុំលោហៈនេះគឺធ្វើឲ្យលោហៈហ្នឹងកើតមាននៅចរន្តហ្វូកូលនៅចរន្តហ្វូកូលនោះវាកើតមកហើយគឺវាដុតកម្ដៅខ្លួនឯងរហូតដល់ទៅក្តៅរហូតដល់រលាយតែម្ដងតនេះហើយគេហៅថាចរន្តហ្វូកូលណាចរន្តហ្វូកូលពិតជាមានសារៈប្រយោជន៍ណាស់ចរន្តហ្វូកូលអំបញ្ញមិញនេះគឺនៅខាងលើអំបញ្ញមិញនេះគឺយើងបានដឹងហើយថាគឺវាទប់ចលនារបស់ឌីសមិនឲ្យវិលទៅមុខអញ្ចឹងកើតទៅជាកម្លាំងចាប់ប្រាំងមួយដ៏ធំដែលគេយកទៅប្រើប្រាស់បានបង្កើតបានទៅជាបាទកម្លាំងចាប់ប្រាំងឬកម្លាំងប្រាំងនៅក្នុងរថយន្តធុនធ្ងន់ហើយនឹងតាមទូនៃរថភ្លើងនីមួយៗវាគឺជាប្រាំងដ៏មានប្រសិទ្ធភាពហើយចំណុចទី2នេះគឺចរន្តភូកូនេះគឺគេបង្កើតបានទៅជាចង្ក្រានអគ្គិសនីហើយនឹងគេបង្កើតបានទៅជាឡសម្រាប់រំលាយលោហៈធាតុផ្សេងផងដែរនៅខាងក្រោមនេះលោកគ្រូនឹងមានវីដេអូមួយសម្រាប់បងប្អូនតាមដានទស្សនា